រដ្ឋសនិកជនឯឧត្តមសាស្ត្រាចារ្យមុំមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីបើកកិច្ចប្រជុំគណៈកម្មការបច្ចេកទេសសម្រាប់វិស័យសុខាភិបាលរួមជាមួយនឹងលោកវេជ្ជបណ្ឌិតប៉ាស្កលរីងវលតំណាងស្ដីទីអង្គការសុខភាពពិភពលោកប្រចាំកម្ពុជានិងមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងសុខាភិបាលសមាជិកសមាជិកានៃគណៈកម្មការបច្ចេកទេសសម្រាប់វិស័យសុខាភិបាលនិងដៃគូសុខាភិបាលពាក់ព័ន្ធទាំងអស់ឯកឧត្តមសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីបានរំលឹកថានៅក្រមការងារបច្ចេកទេសសុខាភិបាលគឺជាយន្តការសម្របសម្រួលរវាងក្រសួងសុខាភិបាលនិងដៃគូអភិវឌ្ឍន៍ទាំងអស់ដែលត្រូវបានបង្កើតឡើងតាំងពីទសវត្សរ៍ទី90និងបានដំណើរការកិច្ចប្រជុំប្រចាំខែជាទៀងទាត់ប៉ុន្តែត្រូវបានអាក់ខាននៅក្នុងអំឡុងពេលនៃការរីករាលដាល COVID-19 នៅក្នុងគោលបំណងដើម្បីធានានូវកិច្ចសហប្រតិបត្តិការនិងការប្រើប្រាស់ជំនួយប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលឯកឧត្តមរដ្ឋមន្ត្រីបានគូបញ្ជាក់ថាប្រទេសកម្ពុជាគ្រប់គ្រងទប់ស្កាត់ការរីករាលដាល COVID-19 បានទទួលជោគជ័យនិងអាចបើកដំណើរការប្រទេសឡើងវិញទាំងសកម្មភាពសេដ្ឋកិច្ចនិងសង្គមតាំងពីខែវិច្ឆិកាឆ្នាំ2021ក្រោមការដឹកនាំដោយឆ្លៀសវៃប្រកបដោយគតិបណ្ឌិតនិងនយោបាយការបរទេសដ៏រស់រវើករបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជាអគ្គមេបញ្ជាការដឹកនាំចង្អុលបង្ហាញផ្ទាល់គៀងគរការចូលរួមរបស់សង្គមជាតិទាំងមូលរួមទាំងដៃគូអភិវឌ្ឍន៍ទាំងអស់ដូចជាអង្គការសុខភាពពិភពលោកនិងវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាជាទីបញ្ចប់ឯកឧត្តមសាស្ត្រាចារ្យមុំប៊ុនហេងបានសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅជាថ្មីម្ដងទៀតចំពោះការជួយឧបត្ថម្ភគាំទ្ររបស់ដៃគូសុខាភិបាលពាក់ព័ន្ធទាំងអស់ដែលបានចូលរួមចំណែកអភិវឌ្ឍវិស័យសុខាភិបាលឲ្យមានការរីកចម្រើនរហូតមកដល់បច្ចុប្បន្ននិងបានស្នើពរឲ្យដៃគូទាំងអស់បន្តសហការគាំទ្រក្រសួងសុខាភិបាលបំពេញបេសកកម្មសម្រេចឲ្យបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនិងការគ្របដណ្ដប់សុខភាពជាសកលតាមគោលដៅដែលបានគ្រោងទុក